ប <tiếng> ្រិមត្តជាទីមេត្រីលោកជុំទៀវអវ៉ាន់ឌិនបញ្ជាក់ពីមូលហេតុនៃជំងឺ Covid-19 ចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបានយ៉ាងងាយស្រួលតាមការចុះផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាដែលបានដកស្រង់សម្ដីរបស់លោកជុំទៀវអវ៉ាន់ឌិនរដ្ឋលេខាធិការនឹងជាណែនាំពាកក្រសួងសុខាភិបាលស្ដីពីការចម្លងជំងឺ Covid-19 ពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀត នោមពាកក្រសួងសុខាភិបាលលោកចំទៀវអូវាន់ឌិនបានបញ្ជាក់ថាការចម្លងវីរុស COVID-19 គឺតាមដំណក់ទឹកមាត់តូចៗដែលមនុស្សមានវីរុស COVID-19 ក្អកកណ្ដាស់នីយាយឬស្រែកຖືឲ្យធ្លាក់លើផ្ទៃណានាក្នុងរយៈពេលកំណត់មួយអ្នកជាធម្មតាត្រូវប៉ះផ្ទៃទាំងនោះឬនៅជិតគ្នាក្រំ1ម៉ែត្រកន្លះ វឿននឹងឆ្លងមកតាមផ្លូវដងហើមឬតាមការយកដៃដែលមានជាប់មេរោគមកញីមកមាត់របស់ខ្លួនដូច្នេះត្រូវសម្អាតសំភារៈប្រើប្រាស់ប្រចាំថ្ងៃចំអិនសាច់និងម្ហូបអាហារឲ្យបានស្អិនល្អសម្អាតដៃនិងសំភារៈចំអិនម្ហូបអាហារឲ្យបានល្អព្រមទាំងអនុវត្តអនាម័យនិងកិច្ចការពី3កុំ3ការពី នឹងចាក់វ៉ាក់សាំង COVID-19 ដើម្បីជៀសផុតពីការចម្លងវីរុសដល់កាយសាហាវនេះចានេះគឺជាមូលហេតុដែលវីរុស COVID-19 ឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតយ៉ាងលឿនបែបនេះគឺតាមដំណក់ទឹកមាត់តូចតូចដែលអ្នកមានផ្ទុក COVID-19 ក្អកកណ្ដាស់ដែលធ្វើឲ្យធ្លាក់លើផ្ទៃនានាក្នុងរយៈពេលកំណត់មួយបើមិនជាយើងយកដៃទៅប៉ះ ហើយពេលនោះយើងបានលាងសម្អាតដៃនឹងបាញ់អាល់កុលរួចរាល់គឺมันអាចឆ្លងបាននោះឡើយប៉ុន្តែបើសិនជាយើងយកដៃប៉ះហើយมันទាន់បានលាងសាប៊ូឬបាញ់អាល់កុលសម្អាតផងនោះបើជាយកដៃមកញីមុខញីមាត់ប៉ះភ្នែកមាត់ច្រមុះនោះហើយគឺជាការឆ្លងលឿនជាទីបំផុតនៃ virus covid 19ចូលមកក្នុងខ្លួនយើងដោយយើងមិនដឹងខ្លួនតลอดតែសោះ ដូចឆ្នាំសូមបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាអនុវត្តវិធានការសុខាភិបាល3កុំ3ការពារនិងចាក់វ៉ាក់សាំង COVID-19 ដើម្បីជាផុតពីការចម្លងវីរុសដល់កាយសាសហមួយនេះចា៎ហើយតេកតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា